សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងជាមួយនឹងកម្មវិធីស្មូលដែរស្មូលជាណូខេណាប្រហែលជាវីដេអូនេះខ្ញុំបង្ហាញជាលើកដំក្រោយហើយហើយក៏ក្រោយចង់និយាយថាវាអស់អ្វីដែរខ្ញុំបង្ហាញណាដោយសារតែពីកន្លងមកវាមានបញ្ហាមួយចំនួនកើតឡើងចំពោះកម្មវិធីហ្នឹងហើយកម្មវិធីនឹងដោយសារតែនិយាយរួមដោយកម្មវិធីស្មូលនឹងដែលដោតឡូតចេញពីនេះអាប់ស្ទ័រចេញអិនស្ទ័រចេញពីអានេះវេបសាយមួយនេះនេះអាផែនដីអានសោះបើយើងត្រូវហ្នឹងអាប់អាប់ពលីនេះកន្លងមកយើងមិនអិនស្ទ័រចេញពីវេបសាយមួយហ្នឹងដើម្បីយើងបើឡើងអិនស្ទ័រវាទៅវាមាន VIP ស្រាប់ក្នុងហ្នឹងតែខ្ញុំបង្ហាញកន្លងមកណាអូខេអញ្ចឹងកម្មវិធីស្មូលដែលបើឡើងដោយដែលបើឡើងចេញពី website មួយហ្នឹងកម្មវិធីមួយហ្នឹងគឺវាមានបញ្ហាកើតឡើងមួយចំនួនកន្លងមកដែលខ្ញុំដឹងគឺពីរចំណុចសំខាន់ទី1យើងបើឡើងវាហើយប្រើវាបានមួយរយៈដូចជា2-3ថ្ងៃហ្នឹងវាចាប់តាមបាត់បើយើងមានការ error បើមិនចេញគ្រៀងកុំកើតអីចឹងណាហើយមួយទៀតប្រើសុកទៅវាទាមទារឲ្យអាប់ដេតកម្មវិធីហ្នឹងអញ្ចឹងកម្មវិធីស្មូលដែលបើឡើងចេញពីអាប់ play ហ្នឹងវាមានបញ្ហាអញ្ចឹងកន្លងមកអញ្ចឹងវិធីដោះស្រាយដែលខ្ញុំដោះស្រាយកន្លងមកហ្នឹងគឺទីមួយខ្ញុំលុបវាចេញអស់លុបវាឲ្យបើឡើងឡើងវិញទាំងអស់ទាំងកម្មវិធីនេះអាប់ play ហ្នឹងហើយនឹងកម្មវិធីស្មូលខ្ញុំលុបវាចេញហើយខ្ញុំបើឡើងវាទាំងពីរមកវិញពេលហ្នឹងខ្ញុំបើឡើងទៅវាអត់ឲ្យបន្លប់លុបភ្លាមហើយបើឡើងភ្លាមអញ្ចឹងវាអត់ឲ្យវាអត់ install នៅលើទូរស័ព្ទរបស់យើងអញ្ចឹងយើងតរតែយើងទុកវាហើយយាយកន្លះថ្ងៃឬក៏មួយថ្ងៃនឹងអាច install វាឡើងវិញបាន install វិញបានហើយចំពោះកម្មវិធីឈ្មោះអញ្ចឹងដែរនៅពេលដែលវាទីមទី update គឺខ្ញុំមានវិធីមួយគឺខ្ញុំលុបវាចេញដែរលុបវាចេញហើយខ្ញុំអត់ទាន់បើឡើងកម្មវិធីស្មូលដែលចេញពីកម្មវិធី website មកទេគឺខ្ញុំបើឡើងវាចេញពី App Store មកវិញដើម្បីជឿមួយគេសិនណាដល់បើប្រហែលជាមួយថ្ងៃបើខ្ញុំបើឡើងតាម App Play នេះវិញហើយបើឡើងបានហើយក៏មាន VIP ជឿបានដូចមុនដែរដល់វិធីដោះស្រាយខ្ញុំជុំមានតែប៉ុណ្ណឹងឯងហើយខ្ញុំក៏មានតិចតួចដែរចង់ថាកម្មវិធីនេះអាប់ពីលីនេះខ្ញុំក៏មិនដឹងថាអ្នកណាអ្នកបង្កើតហើយក៏អ្នកណាបង្កើតហើយការបង្កើតអញ្ចឹងមិនដឹងថាថ្ងៃក្រោយវានឹងមានបញ្ហាទេព្រោះអីដោយសារតែខ្ញុំទៅដោយសារតែកម្មវិធីនេះគឺធ្វើឡើងគឺទុកលក្ខណៈទីហើយចឹងណាហើយនេះហើយ small កម្មវិធី small VIP នេះធ្វើឲ្យមានវាឲ្យមាន VIP អញ្ចឹងការធ្វើរបៀបនេះវាខុសគោលការណ៍របស់វាអញ្ចឹងវាអាចមានបញ្ហាទទួលដោយក្រុមហ៊ុន small ដែលគាត់ថាទុកដោយក្រុមហ៊ុន small ហ្នឹងវាឃើញការធ្វើអញ្ចឹងវាមានបញ្ហាដល់ក្រុមហ៊ុនវាអញ្ចឹងវាធ្វើឲ្យមានបញ្ហាដំណើរការតិចតួចនៃកម្មវិធីដែលយើងដោះលូតចេញវាហ្នឹងមកនេះរត់ជាងមែនណាអញ្ចឹងការយល់ឃើញរបស់ខ្ញុំវាអញ្ចឹងដោយការមានការលះបង់អញ្ចឹងឲ្យបានជាខ្ញុំចង់ប្រាប់មុនហើយថាដល់បងប្អូនណៃតឹមដែលទឹកតែឃើញវីដេអូរបស់ខ្ញុំមកខាងនេះហើយនឹងបងប្អូនពីមុនបើសិនជួបមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើហ្នឹងបងប្អូនត្រូវជាយឹមលុបវាហើយណាស់ហើយឲ្យឡើងវិញមកហើយបើសិនពីព្រៀងវាបន្លាក់វាមិនឲ្យ install ទេមានបញ្ហាមិនឲ្យ install download បានទេអញ្ចឹងបងប្អូនត្រូវបិទវាផ្អាកវាសិនណាហើយបន្លាក់អាផ្សេងឡើងតាម App Store វិញសិនមកជួយមួយគេមួយរយៈសិនទៅមកហើយចាំយើងព្រៀងបន្លាក់វាម្ដងទៀតអញ្ចឹងហ្នឹងហើយដែលខ្ញុំពួតបារម្ភខ្ញុំអាចថាថ្ងៃក្រោយ
វាគេនឹងអាចបិទកម្មវិធីនឹងទាំងស្រុងមកមិនអាចជ្រៀត VIP បានវាកម្មវិធីដែលយើងបើកឲ្យចេញទៀតបើខ្សែមួយណាខ្លាចមានបញ្ហាថ្ងៃក្រោយមិនអាចជ្រៀតដោយទាំងស្រុងហ្មងដោយសារអីដោយសារពីមួយថ្ងៃទៅមួយថ្ងៃដោយសារតែដូចខ្ញុំទៅខ្ញុំចែកចម្លែកដល់បងប្អូនថាបើកឡើងតាម website នេះដើម្បីមាន VIP កុំឲ្យយើងចំណាយត្រូវការចំណាយប្រាក់ដើម្បីទិញ VIP វាហ្នឹងណាអូខេពីមួយថ្ងៃទៅមួយថ្ងៃមនុស្សកាន់តែដឹងច្រើនទៅច្រើនទៅវាធ្វើឲ្យកម្មកំហុនស្មូនហ្នឹងក៏វាដឹងដែរអញ្ចឹងគេក៏រកវិធីទប់ស្កាត់ដើម្បីកុំឲ្យគេហែកបានហ្នឹងដែរខ្ញុំព្រៃព្រួយបារម្ភអញ្ចឹងហើយអាចនឹងបិទទាំងស្រុងថ្ងៃណាមួយអញ្ចឹងវីដេអូនេះខ្ញុំមិនអាចប្រាប់មុនហើយហើយកុំអន់ចិត្តហើយក៏ខំកំខឹងខ្ញុំអីណាថ្ងៃណាមួយព្រួយនេះដោយសារតែខ្ញុំដឹងប្រមាណហើយខ្ញុំឆ្លើយប៉ុណ្ណឹងយល់អ្វីដែលខ្ញុំឆ្លើយជឿបានខ្ញុំប្រាប់ប៉ុណ្ណឹងដើម្បីឲ្យបងប្អូនខ្មែរយើងដឹងគ្រប់គ្នាណាហើយជាយើងបង្ហាញប៉ុណ្ណឹងអូខេសង្ឃឹមថាបងប្អូននឹងយល់ដើម្បីតែខ្ញុំចង់និយាយនៅពេលនេះអូខេអរគុណសម្រាប់បងប្អូនសម្រាប់ទស្សនា